បងប្អូននេះគឺជាកីឡាការិនីសុខសម្ផស្សដែលខ្ញុំបានទៅជួបគាត់នៅខេត្តតាកែវគាត់គឺជាកីឡាការិនីដែលហាត់ក្បាច់គុនបុកតោចាហើយនៅពេលដែលគាត់ហាត់បុកតោមិនសូវបានប្រកួតក៏បញ្ជ្រាបខ្លួនដើម្បីប្រកួតគុនខ្មែរពង្រឹងសមត្ថភាពផ្នែកគុនប្រយុទ្ធនេះឯងបងប្អូនព្រោះកម្មវិធីបុកតោមិនសូវជាមានទេអញ្ចឹងបើសិនជាគាត់ហាត់ហើយមិនបានពង្រឹងសមត្ថភាពនៅពេលដែលគាត់ចង់ប្រកួតនៅក្នុងកម្មវិធីធំធំអីគឺពិបាកចាហើយសម្ផស្សនេះគឺគាត់ហាត់តាំងពីតូចណាស់គឺពុកម្ដាយពុកគាត់ចាគឺជាកីឡាករបុកតោចំនួនមុនចាគឺគាត់តពីពុកគាត់មកណាហើយក៏របស់របរប្រើប្រាស់សម្រាប់គុនខ្មែរនេះឯងគឺអាកង់នឹងឲ្យថ្មីជាងគេបងប្អូនចាមើលទៅបងប្អូនចានៅនេះនៅខេត្តតាកែវហើយនៅពេលដែលគាត់ហាត់ក្បាច់គុនបុកតោនៅឯខេត្តតាកែវនោះពេលដែលគាត់មកប្រកួតគុនខ្មែរគឺគាត់ប្រកួតតំណាងឲ្យលោកគ្រូនេះឲ្យលោកគ្រូគាត់នៅខាងខេត្តកដាលចាអញ្ចឹងនៅពេលដែលគាត់មកហាត់គុនខ្មែរអញ្ចឹងទៅគឺគាត់ហាត់តំណាងឲ្យក្លឹបរបស់លោកគ្រូនៅខេត្តកដាលហើយណែចាព្រោះថាគាត់ចង់មានឈ្មោះប្រកួតអញ្ចឹងណាហើយលោកគ្រូនេះក៏គាត់ជាអតីតលោកគ្រូបុកតោគាត់ក៏មានសិស្សបុកតោដែរគាត់ហាត់ប្រហាត់សិស្សបុកតោដែរអញ្ចឹងណាអញ្ចឹងគឺដូចកូនក្មួយអីចឹងទៅចារបៀបថាដើម្បីរកនៅពង្រឹងចាដើម្បីពង្រឹងសមត្ថភាពក៏បញ្ជូនឈ្មោះមកដើម្បីដាក់ប្រកួតនៅតាមស្ថានីយ៍ឬក៏តាមឋានផ្សេងផ្សេងអីចឹងទៅហើយសុកសំភ័សនេះមានប្រវត្តិមិនធម្មតាណាជួបជាមួយអ្នកខ្លាំងខ្លាំងច្រើនណាស់ណាធ្លាប់ជួបអេយ៉ាណុតធ្លាប់ជួបអមៃសិងចាគឺធ្លាប់ជួបច្រើនចាក៏ប៉ុន្តែគាត់ព្រោះគាត់ហាត់បុកតោបងប្អូនដល់អញ្ចឹងគាត់មិនសូវមានឱកាសប្រកួតប្រហែលទេបុកតោអញ្ចឹងមានតែប្រជៀបខ្លួនមកគុណខ្មែរឥឡូវមកស្ដាប់គាត់និយាយទាំងអស់គ្នាតាកាលនេះសោះកាលនេះសុខបងចាតែជិតជាបរោះខ្លាចគេច្រឡំអូយើងទៅក្រោយតិចគាត់ទៅក្រោយតិចតោះតែកន្លែងយើងហាត់ហើយកន្លែងហាត់មានតែបើកសាក់មួយហ្នឹងទេមានតែមួយបងអូយើងហាត់ជាគោលយើងហាត់អីគេដែរបងអូនជាគោលហាត់តាមយើងធម្មតាយើងមានវាយសាក់ចឹងយើងមានគ្នាមាន10អូវល់ជុំណាវល់ជុំណាយើងមានអ្នកកាន់សាក់ទៅពេលចេញសាក់ចឹងយើងចូល10ចេញ10ចឹងអ្នករត់រត់ស្រែអូរត់តាមផ្លូវស្រែហ្នឹងទៅមានទៅចឹងទៅពេលចឹងយើងវល់ជុំគ្នាអ្នករត់មកសាក់វិញចឹងអ្នកសាក់មក10អ្នក10ទៅរត់អូចឹងវិញដោយសារតែយើងមិនសូវមានសម្ភារៈមិនមានសម្ភារៈហើយបើសិនជាអត់ធ្វើអញ្ចឹងទេមានតែឈរមើលអញ្ចឹងវាហាត់វាពេលយើងតិចហើយអញ្ចឹងយើងឆ្លៀតយើងធ្វើម៉េចឲ្យវាមើលទៅកុំឲ្យយើងឈរចំណាយពេលវេលាហាត់នោះចោលអញ្ចឹងយើងរវល់វាទៅជាយើងហាត់វាជុំវិញអឺព្រោះយើងចូលសាក់ដាក់ចូល10ចូល10អ្នករត់រត់ទៅពេលយើងដាក់នាទីអញ្ចឹងឧទាហរណ៍5នាទីម្នាក់ទៅពេលចប់ពីអ្នកសាក់ក៏ចប់អស់5នាទីអ្នកចូល10នេះក៏គាត់ចប់ក៏ត្រូវទៅរត់តាមនាទីដែររត់លឿនអញ្ចឹងពេលអ្នករត់នោះក៏ត្រូវមកចូលសាក់អ្នកចូលសាក់ក៏ចូលសិបវិញអ្នកចូលសិបក៏ត្រូវវិញម៉ានអ្នកត្រូវផ្លាស់ប្ដូរគ្នាព្រោះមានបើសាក់តែមួយបើសរុបជារួមសាក់ទាំងអស់20អ្នកជាតែមាននៅហាត់សម្ដែងផងនៅហាត់ប្រយុទ្ធផងអញ្ចឹងណាបងចានិយាយពីសម្ដែងប្រយុទ្ធហ្នឹងបងប្អូនប្រហែលជា
ពួកកន្លងមកបងធ្លាប់តែថតក្លឹបបដាលប៉ុន្តែនេះគឺក្លឹបបកតោហ្នឹងហើយបងចាហើយនៅពេលដែលបកតោអត់មានទីផ្សារក៏ទៅវាយបដាលហ្នឹងហើយបងហើយបងប្អូនក៏បានឃើញជាញឹកញាប់ដែរកីឡាករបកតោដែលហាត់អាជីពហ្នឹងគាត់ទៅវាយបដាលហ្នឹងតែគាត់ថាឲ្យមកដល់ហ្មងអត់ទាន់មកដល់ទេទៅមកដល់ថ្ងៃនេះហើយពេលដែលការប្រកួតបកតោមិនសូវមានហើយយើងឆ្លៀតទៅសរីក៏គុណខ្មែរមួយមួយហ្នឹងហ่ะវាស៊ាំនឹងការហាត់របស់យើងដែរទេឬក៏មិនយូរទៅវាអាចនិយាយបានថាវាសម្រាប់ការហាត់វាស៊ាំហើយតែសម្រាប់ការឡើងប្រកួតវាអាចនឹងអត់ទាន់ស៊ាំហើយបងព្រោះថាបច្ចេកទេសវាអាចខុសគ្នាបន្តិចតិចចឹងណាបងធម្មតាយើងធ្លាប់តែប្រកួតបកតោវាមានអោវាមានក្លេមានកាត់ច្បាប់វាទៅសរីអត់ហើយយើងមានតាវាយបោកឲ្យយើងបោករបៀបសរីចឹងណាវាខុសពីបកតោមានក្លេទៀតចឹងវាពេលខ្លះចង់ភ្លាត់ម្ដងដែរចង់រស់ក្លេគេម្ដងដែរអញ្ចឹងបើសិនជាអាចវាយស្រីបានវិញច្រើនអាហ្នឹងខ្ញុំគិតថាខ្ញុំអាចនឹងស៊ាំជាងតែបើថាយូយូមកប្រកួតឬក៏អីមកប្រកួតអញ្ចឹងវាធម្មតាហាត់តែបុកកតោតែបើថាមានអាចទៅប្រកួតស្រីយើងប្រែមកបុកស្រីអីអញ្ចឹងណាបងអញ្ចឹងដើម្បីបានទៅប្រកួតអញ្ចឹងណាបងចាចាអាចប្រាប់ពីបទពិសោធន៍ធ្លាប់ជួបអ្នកណាគេខ្លះដែរកីឡាករណីនៅក្នុងការប្រកួតគុនខ្មែរអាចរៀបរាប់បានទេហើយប្រកួតបានប៉ុន្មានដងហើយគុនខ្មែរគុនខ្មែរខ្ញុំប្រកួតដូចជាបាន5ដងដែរ5ដងប្រកួតលើកទី1ហ្នឹងខ្ញុំជួបបងស្រីអីហ្នឹងខ្ញុំចាំអត់បានទេខ្ញុំប្រកួតកម្មវិធី World ចា World គេហ្នឹងតែខ្ញុំភ្លេចឈ្មោះគាត់បាត់ហើយបងហ្នឹងទៅពេលបន្ទាប់មកលើកទី2ខ្ញុំប្រកួតគុនខ្មែរប៉ះបងយ៉ាណុតអីយ៉ាណុតបន្ទាប់មកទៀតខ្ញុំប្រកួតប៉ះអង្សឹងខ្លាសឹងចាខ្លាសឹងណាដល់ពេលមករយៈក្រោយនេះថ្មីៗនេះដែរខ្ញុំជួបស្រស់ចាវីស្រីស្រស់សម្រាប់ខ្ញុំជួបពួកគាត់វាអាចនិយាយបានថាជាបទប្រសពសម្រាប់ខ្ញុំដែរព្រោះជួបកលាករនេះខុសខុសគ្នាអញ្ចឹងធម្មតាការវាយក៏ខុសខុសគ្នាដែរអញ្ចឹងណាបងបើតាមរៀបរាប់ឈ្មោះទៅសុទ្ធតែអ្នកមានបទពិសោធន៍ក្រាស់ក្រែលហើយខ្លួនឯងហ្នឹងវាយគុនខ្មែរបើរាប់ទៅទាំងជាមួយពួកគាត់បាន5ដងលទ្ធផលមិនដែរលទ្ធផលគុនខ្មែរខ្ញុំប្រកួតលើដំបូងខ្ញុំស្មើចាបន្ទាប់មកជួបបងយលុតខ្ញុំចាញ់បន្ទុកគាត់ចាញ់បន្ទុកអីហ្នឹងហើយចាញ់បន្ទុកជួបម្សាញ់ក៏ខ្ញុំចាញ់បន្ទុកដែរហើយខ្ញុំក្រោយជួបម្សាញ់នេះក៏ខ្ញុំចាញ់បន្ទុកដែរអូចាចុះពីម្ដងទៀតធ្លាប់ឈ្នះអានធ្លាប់ឈ្នះប្រកួតតែប្រកួតហ្នឹងវាជាប្រកួតដំបូងខ្ញុំខ្លេចបាត់ដែរសាតយូយូវាយម្ដងគុនខ្មែរទៅអញ្ចឹងអត់អាចចាំហ្មងប្រាំប្រកួតហ្នឹងព្រោះពេលប្រហែលឆ្នាំបាន5ប្រកួតហ្នឹងប្រាំប្រកួតហ្នឹងដូចជា3 4ឆ្នាំរាប់បាន5ប្រកួតហ្នឹងអូហូយចូលមកពី2019មកដល់2024យើងហ្នឹងចាប្រកួតហ្នឹងគុនខ្មែរហើយចុះបកតោមានបានប្រកួតប្រយុទ្ធអីខ្លះគេទេបកតោគឺខ្ញុំប្រយុទ្ធឆើនប្រយុទ្ធឆើនមិនថាជើងឯកឬក៏មិនថាស៊ីហ្គេមខ្ញុំបានប្រកួតដែរចឹងឥឡូវនេះបើថាឲ្យមានទីផ្សារក្នុងការប្រកួតបុកកតោដូចជាអត់មានទេយូយូកម្មវិធីធំម្ដងជួនកាលយើងអត់មានឱកាសទៀតអញ្ចឹងមានតែជ្រៀតចូលទីផ្សារនៅក្នុងគុនខ្មែរតែអត់មានការប្រកួតទេនិយាយត្រង់មើលចង់ប្រកួតគុនខ្មែរអត់ចង់ចង់ប្រកួតដោយសារតែស្រឡាញ់ខាងហ្នឹងអញ្ចឹងឯងអត់ចង់បោះបង់វាចោលទេបងស្រឡាញ់ទោះអត់មានទីផ្សារក៏នៅតែវឹកហាត់ទៅដែរតែវឹកហាត់ហើយក៏ចង់បានប្រកួតអញ្ចឹងណាបងទៅបានប្រកួតចាគួរស្អីស្អីឃើញដូចជាមានហាត់ច្រើនដែរតែភីច្រើនអត់សូវបានប្រកួតចឹងណាដល់ហើយក៏បាក់ទឹកចិត្តចឹងដែរយូរទៅ
បាក់បាក់តិចតិចដែរតែនៅតាមគិតថានៅតែមានសង្ឃឹមអត់បោះបង់ចោលទេបងនៅតែឆ្លងពោះនេះជាវាជាអាជីពមួយដែលខ្ញុំមិនថានេះវាជាអាជីពមួយដែលខ្ញុំឆ្លងតាំងពីតូចមកអញ្ចឹងខ្ញុំអត់បោះបង់វាចោលហើយខ្ញុំក៏បញ្ញាថាទោះយ៉ាងណាក៏នៅតែឆ្លងគឺនៅតែហាត់តដែរចាចាគីឡូហ្នឹងហើយគីឡូម៉ានឥឡូវសល់គីឡូ56បង56ហ្នឹងថ្ងៃនេះមានសម្លឹងឃើញកីឡាករនីណាដែលយើងគិតថាអាចប្រកួតមួយគាត់បាននេះព្រមទៅសម្រាប់ខ្ញុំអត់តកឡូត្រូវគ្នាគឺប្រកួតបានទាំងអស់បងចុះមិញលើថាចង់ជួបអេម៉ាក៏បានលោកគ្រូក៏ស្រុកសួរថាបើសិនគ្រូចាប់ឲ្យជួបអេម៉ាថាជួបអត់ជួបអេម៉ាលឺលះហៀងថាគាត់ចង់ប្រកួតរបស់ឆៅទៀតណាក៏ប៉ុន្តែអាលេននេះគាត់នៅស្រុកក៏តខែក្រោយមិនគាត់មកព្រោះគេចិត្តមកដែរអាចថាថ្ងៃ5ខែ6ហ្នឹងគាត់មកហើយហើយខ្ញុំសម្រាប់ខ្ញុំមិនថាបោះឆៅមិនថាកងទូចឬកងធំអីគឺខ្ញុំអាចលេងបានទាំងអស់អត់ញាក់ទេអត់ញាក់ទេចឹងមិនគេថាអីគេចិត្តជាបរោះហើយរាងកាយជានារីតែចិត្តនឹងជាបរោះឥឡូវមានអីចំណងពរទៅកាន់បណ្ដាអ្នករៀបចំកម្មវិធីដើម្បីឲ្យមានឱកាសបានគូបកងដល់បងអូនពូយើងនៅណែរៀងឆ្ងាយហើយមិនសូវមានឱកាសប្រកួតចឹងណាតោះអញ្ចឹងខ្ញុំសូមគ្រប់អ្នកគូបងអ្នកពូកងហើយក៏សូមចំណងពរសម្រាប់ឲ្យមានរាល់ការមានកម្មវិធីប្រកួតមិនថាកម្មវិធីអីសូមឲ្យមាននារីយើងសូមក្នុងមួយកម្មវិធីមានមកគូក្នុងអង្គដែរចឹងណាបងចាចាដើម្បីឲ្យបានទាំងធម្មតាទាំងខ្ញុំទាំងគេតតតែឡើងប្រកួតរៀងញឹកតិចមិនមានបတ်សតធ្វើឲ្យខ្លួនយើងនឹងសមត្ថភាពយើងកាន់តែឡើងបើថាបានតែហាត់ហើយអត់បានចេញប្រកួតទេអាហ្នឹងគឺហាត់តែមួយសាក់តដែរអញ្ចឹងវាអត់មានបတ်សតអីថ្មីថ្មីសម្រាប់ខ្លួនឯងហើយក៏និយាយអាចនិយាយបានថាយើងនិយាយថាក៏អាចធ្វើឲ្យសមត្ថភាពយើងដឹងថាយើងឡើងឬក៏ធ្លាក់ដែរបើយើងបានប្រកួតច្រើនអាហ្នឹងយើងអាចដឹងពីសមត្ថភាពរបស់យើងអញ្ចឹងណាចុះក៏សូមជំនុំពរឲ្យបងទាំងអស់ឬក៏លោកពូគាត់អ្នករៀបចំកម្មវិធីសូមឲ្យមានកម្មវិធីអីប្រកួតប្រដាល់អីសូមឲ្យដាក់នារីតែមកពូក៏បានដែរបងចាចាគេឬក៏ខ្ញុំឯងណែនាំអរគុណច្រើនចាកុំភ្លេចណែនាំឈ្មោះហ្នឹងសម្រាប់ខ្ញុំឈ្មោះសុកសំភ័សសុកសំភ័សចាកាលាករណីតែកាលណាឆ្លងរូបភាពរាងកាយជីវរោះចាអរគុណច្រើនសំភ័សអរគុណអរគុណ